យកអាយុជីវិតទៅការពារទឹកដីស្ទង់ប្រជាបរតខ្មែរទាំងអស់គ្នាបានសុខស្រួលសាពុទ្ធិយាធ្វើពលិជីវិតឧជាសាច់ស្រស់ជាស្រស់ដើម្បីពុទ្ធជាបរិបទនិងប្រសង់ទាំងអស់គ្នាអរគ្នាបានសុខស្រួលឯសាពុទ្ធិយាកាលបានជាមានសេចក្តីនឹកលើកសំណងអាណត្តិយើងកាទៀស្រួលជួបជុំគ្រួសារសង្ឃនៅស្រួលគង់ក្នុងវត្តមានទីចម្រោកជ្រកកោននៅមានសិនវិជ្ជាការពារគ្នានៅក្នុងព្រឹកបែបប៉ុនបែបខុសការពារសន្តិសុខការពារទឹកដីប្រទេសជាតិទឹកដីរបស់ខ្មែរមានវិសាលភាពធំទូលំទូលាយណាស់ពីអតីតយ៉ាងណាអាត្មាឃើញមុខវិសាទឹកដីខ្មែរនៅឥឡូវទល់ហ្នឹងលេសាលោកអង្គស្រុកភូមិមានយើងទល់នឹងចិត្តការទល់នឹងចម្បាទីចាមបងទល់នឹងម៉ាឡេហើយឈូសមុទ្រមានវិសាលភាពទូលំទូលាយแล้วអស់រីដោយសារត្រូវទៅសៀមឆ្លៀនទៀនសៀមមិនមានកំណើតនៅលើទឹកដីទេមកពីចិនឧបនៅយូណានចិនចុកអន្តរប្រវេសចុកចូលមកក៏រំលោភប្លន់យកទឹកដីបូនម៉ែលាវដូចជាប្រទេសជាតិគឺទៅទឹកដីខ្មែរបាត់បង់អូននៅតូចមួយខ្ញុំញ៉ាំគិតមើលឥឡូវខាងលិចនៅ140គីឡូប៉ោយប៉ែតពីប៉ោយប៉ែតទៅទន្លេសាបលោកអង្គជិះចរ10ម៉ោងបាននេះទៅអស់សល់តូចមួយជនជាតិដែលនៅលើទឹកដីអាស៊ីអគ្គិសនីនេះមានតែ3ជាតិទេគឺកណ្ដាលទេគឺខ្មែរយើងអង្កើតយើងគឺចម្ប៉ាចាមឥឡូវមកបើเราចម្ប៉ានឹងមូនអស់អលិញហើយក៏ទៅជនជាតិវាតែសត្វដែលនៅក្នុងផ្ទះប្រាណក្នុងប្រទេសគេនៅតែខ្មែរយើងតបងเราซีมเจตารมโลกมันชอบโชว์โดยประสาทพระวิหารเรื่องบรมรัตนกรบานประดังเต้าเจอแนวที่กรมเจอแนวที่กัดอ้อยชนิดบานประสาทพระวิหารมายืนเป็นเพราะนับบ้านนับภาษาแต่ได้พอเวลทางcấpนับภาษาก็ขมายได้เยอะครับนี่ก็ถ้าเจ้าแม่บาปสาไปเวียจันดาเจ้าตัวชื่อเนาะมันเจ้าหาตะโบงนะประธานนักได้พอเวลตามไปตะพนมนกเชยหรือพันเชื้อเอาเสาเนี่ยเกินเลี้ยแต่เราไปทางโค้งไม่เคยเกินเลี้ยแต่ตัวจันดาเจ้าไม่กันแต่เจ้าเป็นชื่อเราถึงมันมาตึกได้ทำไมครับมา